តមកវាលំបាកវាគឺជារឿងធម្មតាដល់ពីម្នាក់នៅក្នុងនោះមានខ្ញុំណែណានេះគឺជាព្រមលិខិតមិនអាចប្រឆាំងនឹងទេវតាបាដាការកកក្រឡាប្រចាំវិបាសនាខ្ញុំកំព្រាមិនដឹងពុំមិនដែរនៅទីណាហើយវេទនាមិនអាចទៅរៀនអសនសាលាគ្រាន់តែដឹងតែពេលនេះខ្ញុំជាក្មេងបាត់ផ្សាងគួយសម័យពីអនាគតថ្ងៃមុខនឹងទៅជាយ៉ាងណាសម្រាប់គឺជាតែខ្ញុំតើបងប្អូនដឹងទេចំណីអាហារទាំងយប់ទាំងថ្ងៃខ្ញុំបរិភោគពីគេហើយជួនកាលខ្ញុំនិចអត់បាយខ្ញុំមិននឹងធ្វើម៉េចទេតែកាសាឡាសង្ឃឹមថានៅថ្ងៃណាមួយអញមានឱកាសមករៀនបានសូត្របើសិនជាគេជួយខំនិចស្រមៃទាំងយប់ទាំងថ្ងៃវាធ្វើឲ្យខ្ញុំនេះទុកព្រួយរសាត់អណ្ដាតតែម្នាក់ឯងឆាជីវិតមានតែមួយឬឆាជីវិតរបស់ខ្ញុំវាបានតែប៉ុណ្ណឹងខំលើកទឹកចិត្តដោយខ្លួនឯងឲ្យចិត្តខំប្រឹងតែសំណាងមិនអោព្រោះតែគ្មានទីពឹងកំខំមកសង្កត់ចិត្តធ្វើម៉េចបើជីវិតវាអញ្ចឹងទីនេះមិននឹងយល់អបណ្ណាប្រហែលជាកូនអាចមានចំណេះបន្ទាប់ពីចេញពីសាលាមានការងារធ្វើមានមុខមានមាត់ជួបទើបកញ្ចាស់លុយដុល្លារមិនដូចជាពេលនេះទេកូនជាក្មេងបាត់ផ្សាមកពីបាចិត្តត្រូវធ្វើចិត្តឲ្យមកមួនបើសិនជាយើងជួបទុំលំបាកឧបសគ្គទួនទួនកុំអស់សង្ឃឹមនឹងឆាជីវិតត្រៀមកម្លាំងឲ្យហំហួនក្នុងទីនេះជើងពីជីវិតចង់ឲ្យអ្នកបានដឹងពីឆាជីវិតសវេទនីជីវិតដែលត្រូវការទីពឹងជីវិតដែលត្រូវគេបោះបង់ចោលជីវិតដែលអស់សង្ឃឹមជីវិតដែលរស់នៅតាមមិន